ចំពោះដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិការទី5សហភាពសហព័ន្ធយុវជនកម្ពុជាហៅកាត់ថាសសយកដែលជារណសិរ្សទូលំទូលាយប្រមូលផ្តុំកម្លាំងយុវជនគ្រប់ទិសទីទាំងក្នុងនិងក្រៅប្រទេសដែលមិនប្រកាន់ពូជសាសន៍ពណ៌សម្បុរភេទភាសាជំនឿសាសនាឋានៈសង្គមនិងនិន្នាការនយោបាយដែលមានគណៈកម្មាធិការរបស់ខ្លួននៅទូទាំង 24នឹងគាំទ្រដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៃរដ្ឋសភានីតិកាលទី5ដែលបានប្រព្រឹត្តទៅប្រកបដោយជោគជ័យកាលពីថ្ងៃអាទិត្យទី28ខែកក្កដាឆ្នាំ2013កន្លងទៅថ្មីៗនេះព្រឹត្តិការណ៍នេះជាជោគជ័យថ្មីមួយទៀតរបស់ព្រះរាជាណាចក្រកម្ពុជាក្នុងការថែរក្សាសន្តិភាពកំណើនសេដ្ឋកិច្ចស្ថិរភាពនិងវិបលភាពសង្គមកម្ពុជាទាំងមូល ជ័យជំនះនេះគឺជារបស់ប្រជាជនកម្ពុជាទាំងអស់នៅទូទាំងប្រទេសរួមទាំងយុវជនដែលបានប្រើប្រាស់សិទ្ធិតាមរយៈសញ្ញាឆ្នោតរបស់ខ្លួនក្នុងនាមជាពលរដ្ឋម្នាក់ៗនិងជាសាក្សីដ៏សកម្មនៃដំណើរការប្រជាធិបតេយ្យភាវូបនីយកម្មនៅកម្ពុជាប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ ឆ្លងតាមបទពិសោធន៍នៃការស្វែងរកដំណោះស្រាយនយោបាយនិងការរៀបចំការបោះឆ្នោតជាតិជាច្រើនលើករួចមកបានបង្ហាញថាអភិក្រមប្រជាធិបតេយ្យនៅព្រះរាជាណាចក្រកម្ពុជាកាន់តែមានភាពចាស់ទុំពីមួយអាណត្តិទៅមួយអាណត្តិនៅក្នុងស្មារតីនេះសហភាពសហព័ន្ធយុវជនកម្ពុជាសូមប្រកាសគាំទ្រលទ្ធផលនៃការបោះឆ្នោតកាលពីថ្ងៃទី 28ខែកក្កដាឆ្នាំ2013 ដែលចេញផ្សាយដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកជបធ្វើនៅរាជធានីភ្នំពេញថ្ងៃទី 30ខែកក្កដាឆ្នាំ 2013គណៈកម្មាធិការកណ្ដាលសហភាពសហព័ន្ធយុវជនកម្ពុជា